ปองมันปราบยังทากุมเอายังคอนซ้ำตรอบนลือพันได้จุกหับพลุนเองปีผัวพันได้วิอัดสัตสเทเชื่อกลายมวยได้อัดลุมนังมวยรอยเพริ่ยปีผัวไงนามวยพันได้นี่นังรสัตบัดเจงปีมุกยังเต๋อหรือยังรสัตบัดเจงปีมุกพันได้นี่เต๋อปนได้เอาไว้มวยได้ปองก็ปาเตยังซ้ำคือปองยังซ้ำนสถานบรมศักดิ์ปองก็ปาเตยังเจนซ้ำสมบัติสู้ថ្ងៃនេះខ្ញុំនឹងចែករំលែកជាមួយលោកអ្នកបងប្អូនពីលក្ខណៈមួយរបស់ព្រះជាម្ចាស់ក្នុងនាមជាអ្នកតំណាងព្រះអង្គក្នុងនាមជាមនុស្សដែលព្រះគម្ពីរបានចែងថាជាបន្ទាល់របស់ព្រះគ្រីស្ទតើមានលក្ខណៈយ៉ាងម៉េចខ្លះលក្ខណៈមួយនៅពេលដែលមារបានលបួងលោកតាអាដាមហើយនិងលោកយេអេវ៉ាគូផាណាថាគួដូកុំហៅលោកអាដាមបាទអីហៅលោកតាអាដាមហើយនឹងលោកយាយអេវ៉ាជាបុព្វបុរសប៉ុន្តែពេលដែលយើងហៅអញ្ចឹងទៅវាអត់មានភាពចិត្តស្និទ្ធបាទហៅភាពចិត្តស្និទ្ធយើងហៅថាតាដាមនិងយាយវ៉ាបាទអញ្ចឹងនៅពេលដែលអរិយនៅពេលដែលមានលបួងតាដាមនិងយាយវ៉ាឲ្យមានលក្ខណៈដូចព្រះជាម្ចាស់អ្នកអាចធ្វើដូចជាព្រះជាម្ចាស់បានអ្នកអាចមានលក្ខណៈដូចជាព្រះជាម្ចាស់ដែលស្គាល់ល្អស្គាល់អាក្រក់ហើយធ្វើការសម្រេចចិត្តដោយខ្លួនឯងតាមពិតមៀបានលបួងអ្នកទាំងពីរនៅអវ័យដែលព្រះជាម្ចាស់គប់ប្រហារតីបង្រៀនឲ្យផ្ដល់សិទ្ធដល់អ្នកទាំងពីរធ្វើស្រាប់ព្រះអង្គក៏ប្រហារតីឲ្យមនុស្សរស់នៅជាតំណាងរបស់ព្រះអង្គមានអំណាចលើគ្រប់ទាំងអវ័យទាំងអស់ដែលនៅលើផែនដីត្រួតត្រានៅលើផែនដីឲ្យរស់នៅជាកញ្ចក់ឆ្លុះរបស់ព្រះអង្គនៅលើផែនដីមានន័យថាពេលដែលគេឃើញមនុស្សគេឃើញព្រះអង្គនៅលើផែនដីប៉ុន្តែមានលបួងអ្នកទាំងពីរឲ្យបានមើលឃើញតាមបំណែកគឺអំណាចនៃការគ្រប់គ្រងមើលវិភពអស្ចារ្យភាពរុងរឿងប៉ុន្តែផ្លិចលក្ខណៈនៃដួងប្រហារតីរបស់ព្រះជាម្ចាស់ដូច្នេះមនុស្សបានជ្រើសរើសធ្វើតាមមារដើម្បីចង់សម្រេចចិត្តធ្វើអីតាមខ្លួនដើម្បីឲ្យមើលទៅហាក់ដូចជាអស្ចារ្យដូចព្រះជាម្ចាស់ខណៈពេលដែលតាមពិតព្រះអង្គក៏ប្រតិ័យឲ្យមនុស្សជាតំណាងរបស់ព្រះអង្គហើយព្រះអង្គក៏ប្រតិ័យឲ្យមានភាពអស្ចារ្យរបស់ព្រះអង្គនៅក្នុងមនុស្សស្រាប់តែមនុស្សត្រូវទុកចិត្តព្រះអង្គហើយរៀនហើយធ្វើតាមលក្ខណៈរបស់ព្រះអង្គលក្ខណៈមួយរបស់ព្រះជាម្ចាស់គឺព្រះអង្គមានដួងប្រហារតីសប្បុរសនេះគឺជាលក្ខណៈរបស់ព្រះអង្គបើយើងជាតំណាងរបស់ព្រះអង្គបើយើងជាបន្ទាល់របស់ព្រះអង្គលួសត្រាតែបន្ទាល់របស់ព្រះអង្គហើយតំណាងរបស់ព្រះអង្គមានលក្ខណៈដូចព្រះអង្គចិត្តសប្បុរសក៏ជាផលផ្លែមួយដែលព្រះវិញ្ញាណដ៏ពិសិដ្ឋគប់ប្រហារតីបង្កើតនៅក្នុងលោកអ្នកបងប្អូនហើយនិងខ្ញុំព្រះអង្គក៏ប្រហារតីបង្កើតឲ្យយើងមានលក្ខណៈនៅចិត្តសប្បុរសនេះដើម្បីជាតំណាងរបស់ព្រះអង្គបើសិនជាចិត្តសប្បុរសមិនមែនជាអ្វីមួយដែលសំខាន់ព្រះវិញ្ញាណដ៏ពិសិដ្ឋនឹងមិនផ្ដោតលើទេព្រះអង្គប្រកាសជាដាក់គម្រោងផែនការធ្វើអីផ្សេងប្រកាសព្រះអង្គប្រកាសជាដាក់ KPI ផ្សេងសូចនាករផ្សេងជាជាងយកចិត្តសប្បុរសមកធ្វើជាសូចនាករប៉ុន្តែព្រះអង្គមានលក្ខណៈអញ្ចឹងព្រះអង្គក៏ប្រហារតែលោកអ្នកបងប្អូនហើយនិងខ្ញុំមានលក្ខណៈអញ្ចឹងដែរគឺរស់នៅដោយភាពសប្បុរសខ្ញុំសូមសួរសំណួរមួយសារភាពតាមត្រង់ហើយសូមលើកដៃខ្ញុំក៏លើកដៃដែរហើយកុំខ្មាស់គេណាលោកអ្នកបងប្អូនប្រមាណអ្នកគិតថាឲ្យតែនិយាយពីរឿងចិត្តសប្បុរសគឺរឿងលុយបាទត្រឹមត្រូវសូមប្រាប់អ្នកដែលលើកដៃមិញថាត្រឹមត្រូវចិត្តសប្បុរសដល់ប្រាលុយដែរប៉ុន្តែខ្ញុំចង់បញ្ជាក់នៅថ្ងៃនេះថាចិត្តសប្បុរសដែលព្រះអង្គគប់ប្រហារទៅឲ្យលោកអ្នកបងប្អូនហើយខ្ញុំមានលើសពីលុយចិត្តសប្បុរសមិនមែនគ្រាន់តែប្រើប្រាស់ទ្រព្យសម្បត្តិទ្រព្យសម្បត្តិគឺជាផ្នែកមួយនៃការបង្ហាញនូវចិត្តសប្បុរសខ្ញុំចង់ឲ្យលោកអ្នកបងប្អូនអស់គ្នាឃើញហើយនេះគឺជាអ្វីដែលត្រឹមត្រូវនេះជាអ្វីដែលព្រះអង្គប្រាប់យើងឲ្យប្រើប្រាស់ហើយឲ្យធ្វើគឺប្រើប្រាស់ទ្រព្យសម្បត្តិយើងបង្ហាញនូវភាពសប្បុរសប៉ុន្តែមានគោលបំណងជាក់លាក់យ៉ាងច្បាស់លាស់ជាទីបំផុតនៅក្នុងម៉ាថាយជំពូក6ខ19និងខទី21គុំសន្សំទ្រព្យសម្បត្តិទុកសម្រាប់ខ្លួនឯងនៅលើផែនដីជាកន្លែងដែលមានកណ្ដៀរនិងច្រេះស៊ីជាកន្លែងដែលមានចោរទម្លាយជញ្ជាំងចូលមកលួចប្លន់នោះឲ្យសោះចូលប្រមូលទ្រព្យសម្បត្តិទុកនៅស្ថានបរមសុខវិញ
ชีสถานได้เขมียนก่อนเดียหนึ่งเชลซีชีสถานได้เขมียนเจ้าตุ่มเลียจนแจ้งโจมกลุ่ยพลันเลยหรือก็ชีสถานได้อัดเมียนเจ้าคางในไอทีแฮกโจขนมกองตัวเดียกี้ตบตรอบสมบัติเนี่ยนู่นก่อนไหลนะจัดระบบเนี่ยนู่นก่อนไหลหนุ่มพองเอายื่นปราบพระตรอบสมบัติบ่อยยื่นดำใบประหารจัดสับบล้อให้พองดั่งโสจนากรมุ่ยเอายื่นสกอลปีแดนหรือก็กลายในจัดสับบล้อบ่อยยื่นให้โสจนากรนุพองโยทักวิกาพองโยตรอบสมบัติพองโยลุยพองโยมีพระมาจบจมุ่ยดำใบประหารโสจนากรนุดำใบประหารพอตังนุท่าจัดยื่นนู่นกลายน่ะพอมันปรับยังทากรมเอายังขอนซ้ำตรอบนั่นเลือกพันได้ตุกนับพลุนเองปีบัวพันได้วิอัดสัตสเทียเชื่อกับลายมวยได้อัดลุมนั่งมวยรอยเพริ่ยปีบัวไงนามวยพันได้นี่นั่งรสัตบัดเจงปีมุกยังเต๋อหรือยังรสัตบัดเจงปีมุกพันได้นี่เต๋อปนได้เอาไว้มวยได้พออังกอบปะเตยังซ้ำคือพอเอายังซ้ำนสถานบรมศักดิ์พออังกอบปะเตยังเจนซ้ำสมบัดสู้ลูกแนบบองปอนก็ท่าโอ้จังยังไอ้เมียนบักกองเวตาทานสุบานเนี่ยหรือยังเมียนธเนียเกียกระดาลนามวยแต่ยังไอ้เวลอยยังตาสถานบรมสกบานเนี่ยอันนั้นสมโนตีมวยสมโนตีปีอัตราการประนันุมันได้ดอลลาร์อัตราการประประมาณลอยขมายอัตราการประมาณสมโนตีใบตานโกทานสุเมียนประกำใจบังรมลัวเต้เรจนาสมบอนน้องนี่ยังไอ้ยังจับดามเกิดน้องแปลงพี่บันใจท่ายังไอ้สันซ้ำสมบัติสูดาวยื่นอัดไอ้เพื่อไว้ต่างอ่ะหรือระเบียบนามเซนเทียดดำไปสันซ้ำสัมปัตสู้เลิกเล่นแต่มวยวิธีปนอกแต่มวยวิธีปนอกดำไปสันซ้ำสัมปัตสู้ปองมันปราบยื่นท่ายื่นหนังรู้เน่าอักกาลจินิกเปรียบเทียบนาเลพันใดดอกชะน้ำมาเพยชะน้ำสามสับชะน้ำห้าสับชะน้ำยื่นตลอดเป็นเปียบมวยยื่นท่ากาจะชื่อสลับสับไงอัดจังตียื่นไอ้กาให้สลับเนี่ยคลาสการ์ดให้สลับเนี่ยคลาสการ์ดให้กรุธนะสลับอัดเมียนอากาชื่อดิอัดเนี่ยคลาสเทศการ์ดให้จุบอปปาตะแบะให้สลับเนี่ยคลาสการ์ดให้บรรจ่าโลหิตเอาชื่อสลับเมียนรูปเบียบชรานะได้สลับปนัยปองแผลตาเจอมลองเปได้ยื่นรั่วนอเลือพันใดเชี่ยกันไล่บันดาอสันนี้ปองกว่าปาเตยเอายื่นสันซ้ำตรอบได้ยื่นรู้นทานบรมศักดิ์ช่วยปองยุ่งไปลูกเนี่ยบองปอนขยมก็อัดดังมุนทานเอาหนุ่มเพื่อไอ้เกย์คลาสมบัติสู้นั่งปลาสำหรับไอ้เกย์คลาขยมก็อัดดังได้ปนได้อาไว้มวยได้ขยมดังบ่าวปองเมียนแปรบรรทูปองประกอบจะเมียนกำรงผ่านกาเจะและนามุยได้นสถานบรมศักดิ์อาเมนแปรกับปีอัดบานปรับเรื่องต่างอ่อนนั่งจานจมชื่อเจ้าท่าปองจังเอายื่นพระดอดเหลือไว้ได้สำคัญกลุ่มตอนอาเกิดเรื่องอันนกพลางเป็ดเกิดอับเรือบอับไว้ได้สำคัญได้กระโปรงตะปชมในปีปัจจุบันตาสไอเกได้ปองกอบปะฮาเตยอ่อยยังเถื่อดำเบยยังอันซ้ำสมบัติสู่ระเบียบหน้าได้ยังอันซ้ำสมบัติสู่บานขนองอัตบอดกับปีตัดได้ปนใต้กอดตราตุกนกขนองกันแปลกับปีลูกาจมปุกติดอับปีข้อที่สามสับไปนึงข้อที่สามสับบุญได้ปยโยยังติดอ่อยจะบ้าไทม์จะนังติดแต่ยังซ้ำระเบียบใหม่ปองเมียนแปรบรรทูลตกกั้นกรมเสบปองปองทักกุมคลาดไอเปี่ยตะโบงได้ปองปรับเสบปองทักกุมคลาดไอประกอบจะเมียนไอมวยได้กู้ไอคลาดประกอบปีปองแผลเกยทื่อตอนไปยำใหญ่เป้ได้หน้ามันเนี่ยจับดามโจมากันยังเพลียมให้ใหญ่ทักกุมคลาดไอเมียนในทักอาประกอบนั่งไงประกอบจะเรื่องได้กู้ไอคลาดไงปองปรับทักกรมคลายไอ้กรมต่อโต้ระบอกขยมเอ้ยที่ปีปองเจ็บปราบท้ากรมนี่เจ็บกรมระบอกขยมนะกรมคลายตีมวยหายไปต่อเมาส์กรมนี่เจ็บกรมระบอกขยมเปรอะใบดาระบอกเนี่ยรอคนนี้ซับประหารตีปรตีนเปรอะเรียกมกอ้ายเนี่ยรอคนนี้หายโจลุ่ยตรอบสมบัตินั่งเรื่องไอ้มันคลายปีปลัวซ่อนดะซอกบ้ามันนู่กตยุบบ่มนุษย์เกชมัวบ่มนุษย์เพียบรอบอ่านรู้เรียนแต่บ่มนุษย์นั่นเลือดตรอบสมบัติน้องแปลกปีใจท้าเนี่ยเมียนเจียมมนุษย์ได้เมียนเนี่ยรอบอ่านเชิญลูกแต่บางคนนั่งให้ได้บันเนี่ยเมียนเกรอบอ่านเชิญเนี่ย
จะอาจปังเปะบานเฉินเนี่ยได้กรอกซอดคางในทนเทียนอัดเสาเมียนเนี่ยน่าอาจปังเปะเฉินจังอัดเสาเมียนเนี่ยรอบานเฉินสันตะซอกมวยน้องชีวิตบ้านนุชเชียดยังคือทนเทียนบ่อยึงทวิกาบ่อยึงตรอบสมบัติบ่อยึงบ่ยึงกึศยังยังใบใจยังเถื่อเพิ่มไม่บ่สันบ่ยึงชื่อบ่สันยังเมียนปัญหาบ่สันบ่ยังนี่นู้สันตะซอกในชีวิตบ่ยึงแต่งมูลคือนอเลือตรอบสมบัติจังมันปองแผลท้ากุมคลายอ๋อดูระเบียบได้ยังดักสันติสกนองชีวิตบ่อยึงสันติเพียบนอกนองชีวิตบ่อยึงอ๋อปึงไปเลือปองวิ่งสมศักดิ์ไรนี่โจลุ่ยตรอบสมบัติบ่อแนรอขณียกพระตัวใจเตียนดอจุนไกรกรอจ่อโจโปรโมลตรอบสมบัติได้มันแจ๊ปุ๊กจีตรอบสมบัติได้มันแจ๊รอเลี้ยตุกสำหรับครูนายนสถานบรมศกเชื่อสถานได้เขมียนเจ้าพลันเขมียนก่อนดีซีไลตรอบสมบัติระบบแนนเอากันไรนะจัดระบบแนนเอากันไรนุได้ปองเอายึงดอกดูตรอบสมบัติบ่อยึงหรือก็จัดใจตรอบสมบัติบ่อยึงหรือก็ปราบปรักตรอบสมบัติบ่อยึงตอนนี้นะจนไกรกรอต่อการมนุษย์ยมอาจปราบเปี่ยมมวยเตี้ยสำหรับจนไกรกรอคือเนี่ยขาดเนี่ยอัดเมียนชราเนี่ยอัดเสาเมียนบริโบมนุษย์มวยจำนวนก็อัดเสาเมียนชราอันตีจมวยนักทวิกาตรอบสมบัติเนี่ยคลาเตี้ยก็อัดเสาเมียนชราเนี่ยจมแหน่ดังเนี่ยคลาเตี้ยก็อัดเสาเมียนชราเนี่ยปีกกาเซมเซนได้กอดเท่าบ่มปิงกอดควักขาดภายในหนึ่งปอองก็ประหารเตยกรมดอโต้บ่ปอองเชื่อมนุษย์ได้ปอองก็ประหารเตยเมียนและคณะโดยปอองท้ากลุ่มคลาดให้ปราประตรอบสมบัติบ่เนี่ยดำไปช่วยตอนมนุษย์ดำไปช่วยตอนเนี่ยดอเตยให้เอาซ้ำสมบัติสู่ลูกเนี่ยบางคนต้องให้ได้บันสมบัติสู่ไอ้ปีพรุ่งเมียนแต่มนุษย์ปนนอได้ปอองบันยิงหมกให้สังกรูเอารุ่ยพอดเปียมเปื้อบาภายนอไปได้ยังสลับยังไอตอนโกทานสู่ชมวยปองบานปองรอบทานนี่คือเชื่อสมบัติสู่ปอยึงมนุษย์ประมาณเนี้ยได้นังเต่าทานสู่โดยสายยึงมนุษย์ประมาณเนี้ยได้นังลื้อดำนังละอ้อตัวตัวกาสังกรูให้เต่าซ้ำสมบัติมวยยึงนนุได้เชื่อสมบัติสู่ได้เต่าชมวยยึงมนุษย์ประมาณเนี้ยไอหนังอ้อคนยึงนั่นไงได้ยึงตัวชุบในนันโกทานสู่เกออคนยึงได้ยึงบานเมียนออกกาดำใบช่วยกีแต่ยังอ่านโจรวมอปธรรมปอนกันมวยจำนวนดำไปเอาเก็บบันเมียนออกกะลือดำนังละอลูกเนี่ยบองปอนมวยจำนวนช่วยตอนน้องปอนกันเซ็งเซ็งลูกเนี่ยบองปอนมวยจำนวนช่วยน้องปอนกันสมาคมแปรคปีจังเต๋อดำไปบอกปมสับสายใจใจแปรบรรทุนบอกแปรเชื่อมจ่าจังเต๋อเนี่ยคลาเตียช่วยตอนน้องไหนปอนกันเซ็งเซ็งโดยเชี่ยน้องกรมจำนวนชีวิตทำไมยังตายตายบองหายในจัดสับรอบอยืนตามระยะทวิกาบอยืนตามระยะเปรียบบอยืนตามระยะแปรอ่ำน้อยเตียนบอยืนทวิกากรอนในเชี่ยมาบ่มไหนได้ยื่นโจรวมปนได้ช่วยปนได้อาจเพื่อกิจการดำไปนอมมนุษย์อ้ายหมดโรคแปรชีมาชะได้ปอมไปปรามตูท้าเชื่อสมบัติสู่เชื่อกะไรได้ยื่นเคยมกเกนเอาออกกาลเช่นใดชมอดดังทำเมียนไอเซนติดได้แปรชีมาชะปอองนังปราบปราณตินุปอองนังปนเอาลอยยื่นตามระยะกิจการได้ยื่นสมอตรองจมวยนังกาเจจัดใจตรบสมบัติบอยยื่นบันตรำเต้าดำไปนอมมนุษย์ตรกปองนกน้องสุพิษสัตว์จมพุกประมวยคอประมวยบันใจยืงอมปีและขณะมวยจำนวนเอายืงโยนใช่ปะกาได้ยืงปราประตรบสมบัติบ่อยืงดำไปช่วยตลอดมนุษย์ดำไปนอมมนุษย์ไอสกอลพออังมันแมนเมียนในถายืงลบบำบัดเจ้าโกลกาในกาสันซำสอบตามแปรบรรทุนบ่อพออังไงก็มายืงอ่านอัตบัตแปลงปีนี้ให้ท่าโอ้จังขยมเมียนมาร้อยขยมหนึ่งใจมาร้อยเมียนมาปอนขยมใจมาปอนปองก็ประหารเตยเอายืงแจ้สันซำปองก็ประเตยเอายืงแจ้โรคปองก็ประเตยบักจรอดดำไปเอายืงไอโรคบานสุพิษัตจำปุปมวยข้อปมวยนข้อปมเปิดบานใจแต่แจ้ก้นกุมเชลเอ๋ยสมปรับในตะวันมองทำแมนชมเดก้นกุมเชลเอ๋ยโจลเมือเตาสมโจลเมือโจลต่อเมือสมเอาหายพิจารณาอมปีการุณารบวิรุษยกลำรับตามเวียเตาวิ้งขมิ้นเมตุตราขมิ้นเมกายขมิ้นเท่ากายเตតែនៅរដូវក្តៅវាប្រមូលចំណីនៅរដូវចម្រោតវាសន្សំស្បៀងទុកបើព្រះអង្គផ្ដល់ឱកាសឲ្យសត្វដែលព្រះអង្គបង្កើតមកដល់តូចល្អិតជាទីបំផុតនៅរដូវកាលដើម្បីរកប្រមូលប្រាក់ប្រមូលធនធានប្រមូលចំណីបានចុះតម្រាំលោកអ្នកបងប្អូនហើយនឹងខ្ញុំតើព្រះអង្គនឹងបើកច្រកឲ្យយើងប្រមូលបែបណាទៀតតិចទៀតខ្ញុំនឹងបង្ហាញលោកអ្នកបងប្អូនណាព្រះអង្គក៏បើកច្រកសម្រាប់លោកអ្នកបងប្អូនហើយខ្ញុំដើម្បីប្រមូលដែរប៉ុន្តែការដែលប្រមូលគឺយើងត្រូវចេះសំ
สมปรับគ្នាទៅវិញទៅមកថាចេះប្រមូលហើយចេះសំអាមែនយើងមានចិត្តសប្បុរសមិនមែនមានន័យថាអត់ចេះសំទេបើយើងអត់ចេះសំយើងធ្វើម៉េចមានចិត្តសប្បុរសកើតលោកអ្នកបងប្អូនតន់វិញខ្ញុំនិយាយហ៎មាន100ក៏ក្រាន់មាន1000ក៏គ្រប់អស់លីងសរុបម៉ាត់ឲ្យខ្លី0ព្រះអង្គក៏បតែយើងចេះសំព្រះអង្គក៏បតែយើងចេះប្រមូលនៅពេលដែលព្រះអង្គបានបើកច្រកដើម្បីឲ្យយើងអាចចេះរស់នៅដោយចាត់ចែងទ្រព្យសម្បត្តិទាំងអស់នោះដើម្បីសន្សំយកសម្បត្តិសួរនាំមនុស្សឲ្យស្គាល់ព្រះអង្គចាត់ចែងការប្រើប្រាស់អ្វីដែលព្រះអង្គបានទានមកយ៉ាងរបៀបត្រឹមត្រូវជាទីបំផុតព្រះអង្គក៏បហាតីនឹងផ្ដល់ឲ្យសំណួរមួយសួរថាពេលខ្លះហេតុអីបានជាយើងគួរឲ្យខ្លាចនៅពេលយើងនិយាយពីរឿងទ្រព្យសម្បត្តិនៅពេលដែលយើងនិយាយពីរឿងការធ្វើទៀននៅពេលដែលយើងនិយាយអំពីការធ្វើអំណោយនៅពេលនិយាយអំពីដង្វាយ1/10នៅពេលដែលយើងចាប់ដើមនិយាយអំពីដង្វាយលើសពីដង្វាយ1/10 1/10ខ្លាចឲ្យចាំមួយលើស1/10ទៀតយើងខ្លាចយើងបារម្ភហេតុអីបានយើងខ្លាចយើងបារម្ភពេលខ្លះយើងអត់ទុកចិត្តព្រះអង្គយើងអត់ទុកចិត្តថាព្រះអង្គនឹងធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គមែនឬក៏អត់តើអ្វីដែលខ្ញុំរកបានសពថ្ងៃដោយញើសដោយឈាមខ្ញុំនេះខ្ញុំពិតជាប្រឹងខ្ញុំពិតជាធ្វើការដើម្បីបានទាំងអស់ហ្នឹងមែនតើព្រះអង្គពិតជាបានជួយខ្ញុំពីក្រោយខ្នងដែរឬក៏អត់ពេលខ្លះយើងដាក់សំណួរទាំងអស់នេះពេលខ្លះរឿងការអស្ចារ្យកើតមានឡើងមីអាចនឹងកុហកមកកាន់យើងថាអូនឹងជារឿងចៃដន្យតែប៉ុណ្ណោះតើនឹងជារឿងចៃដន្យឬក៏ជាការរៀបចំរបស់ព្រះជាម្ចាស់សម្រាប់ជីវិតរបស់យើងយើងពិបាកទុកចិត្តព្រះអង្គពេលណាដែលយើងពិបាកទុកចិត្តព្រះអង្គហើយពេលណាដែលយើងចាប់ដើមនិយាយថាខ្ញុំអ្នកប្រឹងខ្ញុំអ្នកធ្វើខ្ញុំធ្វើដើម្បីខ្ញុំហើយពេលដែលយើងមានផ្នត់គំនិតផលផ្លែមិនខាងវិញ្ញាណទេផលផ្លែអាត្មានិយមផលផ្លែអាត្មានិយមនេះខ្ញុំជឿជាក់ថាជាផលផ្លែដែលកើតចេញមកពីវិញ្ញាណអាក្រក់ជាផលផ្លែនៃមាសតាំងមិនមែនជាផលផ្លែរបស់ព្រះជាម្ចាស់ពីព្រោះផលផ្លែនៃភាពអាត្មានិយមនិយាយថាខ្ញុំធ្វើដើម្បីខ្ញុំខ្ញុំប្រឹងដើម្បីខ្ញុំអ្វីៗទាំងអស់ដើម្បីខ្ញុំខ្ញុំត្រូវលេចធ្លោជាងគេនៅក្នុងចំណោមគ្នាខ្ញុំដូច្នេះអ្វីៗទាំងអស់គិតពីខ្ញុំប៉ុន្តែដួងចិត្តនៃការសប្បុរសទាមទារឲ្យយើងទុកចិត្តព្រះជាម្ចាស់ហើយមើលឃើញអ្វីៗទាំងអស់ដែលយើងមានពីមុំរបស់ព្រះជាម្ចាស់វិញខ្ញុំចង់ឲ្យលោកអ្នកបងប្អូនស្ដាប់សម្ដីរបស់បុរសម្នាក់ដែលគ្មានអ្វីទាំងអស់คล้ายទៅជាអ្នកដែលមានជាងគេបំផុតនៅលើโลกក្នុងសម័យរបស់គាត់ជាមនុស្សដែលហ៊ានថ្វាយច្រើនជាងគេបំផុតសម្រាប់ព្រះរាជរបស់ព្រះជាម្ចាស់សម្រាប់ប្រវត្តិមានរបស់ព្រះអង្គគង់នៅក្នុងស្រុកទេសរបស់គាត់គាត់ហ៊ានធ្វើអ្វីៗគ្រប់បែបយ៉ាងទាំងអស់គឺព្រះបាទដាវីតសូមស្ដាប់មួយរបាក្សត្រចម្ពោះ29ខ្ញុំអានពីខទី14ទៅតើទូលបង្គំជាអ្វីតើប្រជារាស្ត្ររបស់ទូលបង្គំជាអ្វីដែរបានជាយើងខ្ញុំអាចនាំដង្វាយដោយស្ម័គ្រចិត្តបែបនេះមកថ្វាយព្រះអង្គអ្វីៗទាំងអស់ដែលខ្ញុំមានសុទ្ធតែជាកម្មសិទ្ធិរបស់ព្រះអង្គដែរហើយអ្វីៗដែលខ្ញុំយកមកថ្វាយព្រះអង្គក៏ជារបស់ព្រះអង្គបានប្រទានមកយើងខ្ញុំដែរនៅចំពោះព្រះភ័ក្ត្ររបស់ព្រះអង្គយើងខ្ញុំគ្រាន់តែជាជនបរទេសនិងជាអ្នកស្នាក់នៅបណ្ដោះអាសន្នដោយបុព្វបុរសរបស់យើងខ្ញុំដែរអាយុជីវិតរបស់យើងខ្ញុំនៅលើផែនដីនេះប្រៀបបីដូចជាស្រមោលគ្មានអ្វីស្ថិតស្ថេរនោះឡើយព្រះបាទដាវីតបានយល់បានមើលឃើញអ្វីទាំងអស់ដែលគាត់មានអ្វីទាំងអស់ដែលជនជាតិអ៊ីស្រាអែលមានក្រោមការគ្រប់គ្រងរបស់គាត់ដែលនាំយកដង្វាយយ៉ាងច្រើនដើម្បីមកសង់ព្រះដំណាក់របស់ព្រះជាម្ចាស់ពីព្រោះប្រវត្តិមានព្រះអង្គនៅកន្លែងហ្នឹងពីព្រោះគាត់យល់ថាអ្វីដែលគាត់ត្រូវការឲ្យសំខាន់ជាងគេបំផុតគឺប្រវត្តិមានរបស់ព្រះអង្គដើម្បីឲ្យជនជាតិអ៊ីស្រាអែលទទួលការសង្គ្រោះតទៅមុខទៀតនេះជាអ្វីដែលគាត់ធ្វើអ្វីដែលគាត់ថ្វាយទៅកាន់ព្រះអង្គគាត់បានប្រម៉ែប្រមូលទ្រព្យសម្បត្តិរបស់គាត់ដើម្បីដាក់ចូលក្នុងកិច្ចការរបស់ព្រះជាម្ចាស់ហើយគាត់ប្រមូលហើយគាត់មើលហើយគាត់អត់និយាយថាវ៉ាវខ្ញុំថ្វាយច្រើនជាងគេវ៉ាវប្រជាជនខ្ញុំនាំគ្នាមានចិត្តសប្បុរសគាត់អត់មើលឃើញចឹងផងគាត់មើលឃើញចេះវិញពួកយើងរងថ្ងៃជាណាគេណោះបានព្រះអង្គប្រទានពរយើងដល់ថ្នាក់ហ្នឹងហើយយើងអាចនាំគ្នាប្រម៉ែប្រមូលដង្វាយដើម្បីមកថ្វាយដល់ព្រះអង្គតាមពិតយើងមានមុខមានមាត់យើងមានទ្រព្យសម្បត្តិមកដល់សប្ដាហ៍ថ្ងៃនេះដោយសារព្រះអង្គតាតាមពិតអ្វីៗយើងមានជាកម្មសិទ្ធិរបស់ព្រះអង្គកម្មសិទ្ធិរបស់ព្រះអង្គព្រះអង្គឲ្យមកយើងហើយយើងថ្វាយទៅព្រះអង្គហើយចុះយើងជាណាគេមិនបានព្រះអង្គធ្វើចឹងមិនបានព្រះអង្គបង្ហាញប្រហាតីប្រណីសន្តោសរបស់ព្រះអង្គខ្លាំងម៉េះមកដល់យើងទាំងអស់គ្នា
គាត់បានមើលឃើញថានេះគឺជាកម្មសិទ្ធិរបស់ព្រះជាម្ចាស់អ្វីៗតែគាត់ដែលគាត់មានជាកម្មសិទ្ធិរបស់ព្រះអង្គដោយសារគាត់យល់គាត់មើលឃើញថាអ្វីៗទាំងអស់ដែលជាកម្មសិទ្ធិរបស់ព្រះអង្គរបៀបដែលគាត់ចាត់ចែងរបៀបដែលគាត់ប្រើប្រាស់គាត់ប្រើប្រាស់ស្របតាមបំណងព្រះハរតីរបស់ព្រះអង្គនៅពេលលោកអ្នកបងប្អូនក៏លេចមើលម៉ូតូមើលឡានមើលផ្ទះសម្បែងមើលទ្រព្យសម្បត្តិមើលថវិកាមើលមុខរបរមើលការងាររបស់លោកអ្នកបងប្អូននៅពេលលោកអ្នកបងប្អូនមើលឃើញថានេះជាកម្លាំងរបស់ខ្ញុំសុទ្ធគ្មានអ្នកណាជួយនោះលោកអ្នកបងប្អូននឹងមើលឃើញសម្រាប់តែខ្លួនឯងតែប្រសិនបើលោកអ្នកបងប្អូនមើលឃើញថាព្រះអង្គទេតាជាអ្នកនៅពីក្រោយព្រះអង្គទេតាដែលជាអ្នកប្រទានឲ្យយើងមានពលឺព្រះអាទិត្យដើម្បីធ្វើសម្យោគជាមួយដើមឈើដែលព្រះអង្គបានបង្កើតដើម្បីឲ្យយើងមានអុកស៊ីហ្សែនដកហើយមានវត្តមានរបស់យើងឈរនៅលើផែនដីសប្តាហ៍នេះធ្វើឲ្យទាំងអស់ដែលយើងចង់ធ្វើនេះតាមពិតដោយសារព្រះអង្គតាបើយើងទទួលស្គាល់នោះយើងនឹងហ៊ានទុកចិត្តព្រះអង្គនៅពេលដែលព្រះអង្គប្រាប់យើងឲ្យធ្វើអីមួយដែលគួរឲ្យខ្លាចនៅពេលដែលព្រះអង្គប្រាប់យើងឲ្យធ្វើអីមួយដែលខុសពីលក្ខណៈទូទៅដែលគេខាងក្រៅធ្វើឬព្រះអង្គប្រាប់ឲ្យយើងធ្វើអីមួយប្រាប់ឲ្យយើងថ្វាយចំនួនមួយដែលមើលទៅស្ថានភាពសេដ្ឋកិច្ចជុំវិញពិភពលោកហាក់ដូចជាមានវិបត្តិហាក់ដូចជាជួបបញ្ហាគេគ្រប់គ្នាមានបញ្ហាខ្ញុំខ្លាចនៅពេលខ្ញុំធ្វើយ៉ាងដូចនេះប្រែព្រះអង្គមានព្រះបន្ទូលថាកុំខ្លាចសម្រាប់ដាវីតគាត់អត់ខ្លាចគាត់បានសម្លឹងមើលអ្វីៗទាំងអស់ដែលគាត់ខ្លាចទៅជាអ្វីមួយដែលគាត់សរសើរដំណើររបស់ព្រះជាម្ចាស់ហើយគាត់នឹងជ្រើសរើសថ្វាយទៅដល់ព្រះអង្គវិញអាមែនដូច្នេះខ្ញុំចោលលោកអ្នកបងប្អូនយល់ប្រសិនបើយើងរស់នៅដោយអត់មានរបៀបដែលយើងទស្សនៈរបស់យើងអត់មើលឃើញដូចប្របាទដាវីតទេយើងនឹងរស់នៅក្នុងភាពភ័យខ្លាចនៅពេលដែលយើងចាប់ផ្ដើមរស់នៅក្នុងភាពភ័យខ្លាចយើងចាប់ផ្ដើមអសន្តិសុខនៅពេលយើងអសន្តិសុខនោះជាពេលដែលយើងចាប់ផ្ដើមគិតពីច្បាមប្រម៉ែប្រមូលសម្រាប់ខ្លួនឯងទាញពីអ្នកដទៃស្រូបពីអ្នកដទៃប្រម៉ែប្រមូលពីអ្នកណាដែលយើងអាចនៅក្បែរបានហើយយើងនឹងចាប់ផ្ដើមប្រម៉ែប្រមូលទុកសម្រាប់ខ្លួនឯងយើងហើយនេះមិនមែនជាលក្ខណៈរបស់ព្រះជាម្ចាស់នេះមិនមែនជាអ្វីដែលព្រះអង្គគាត់ប្រហារតីរបៀបដែលព្រះអង្គគាត់ប្រហារតីឲ្យយើងធ្វើមិនមែនឲ្យយើងទុកចិត្តលើទ្រព្យសម្បត្តិប៉ុន្តែព្រះអង្គឲ្យយើងទុកចិត្តលើព្រះអង្គនៅពេលដែលខ្ញុំនិយាយការនេះមិនមែនមានន័យថាយើងអត់ត្រូវការទ្រព្យសម្បត្តិទេហើយក៏មិនមែនមានន័យថាទ្រព្យសម្បត្តិអាក្រក់ដែរព្រះអង្គគាត់ប្រទានឲ្យយើងចេះចាត់ចែងទ្រព្យសម្បត្តិនៅលើផែនដីដើម្បីសន្សំសម្បត្តិស៊ូអូខេខ្ញុំនិយាយម្ដងទៀតព្រះអង្គក៏ប្រទានឲ្យយើងចេះចាត់ចែងទ្រព្យសម្បត្តិនៅលើផែនដីដើម្បីយើងសំសម្បត្តិសួរខ្ញុំសួរមួយតើព្រះអង្គក៏ប្រទានឲ្យយើងមានសម្បត្តិសួរច្រើនដែរឬក៏អត់មានច្រើនដើម្បីឲ្យយើងអាចសន្សំសម្បត្តិសួរនៅលើផែនដីច្រើនលុះត្រាតែយើងមានសម្បត្តិសួរនៅលើផែនដីច្រើនដែរដូច្នេះការមានទ្រព្យសម្បត្តិច្រើនជាបំណងប្រហាតីព្រះអង្គកុំខ្លាចនៅក្នុងការដែលយើងអត់មានទ្រព្យសម្បត្តិច្រើនទូសុំព្រះអង្គពីវិធីទូសុំព្រះអង្គពីបញ្ញាទូសុំព្រះអង្គពីកម្លាំងដើម្បីយើងអាចរកទ្រព្យសម្បត្តិបានគ្រាន់តែថាអត្តភាពរបស់យើងដើម្បីមនុស្សបើសិនបើយើងមិនធ្វើដើម្បីមនុស្សទេយើងនឹងប្រើប្រាស់មនុស្សដើម្បីធ្វើយកទ្រព្យសម្បត្តិយើងនឹងជិះជាន់មនុស្សដើម្បីប្រើយកទ្រព្យសម្បត្តិយើងនឹងរំលោភបំពានដើម្បីយកទ្រព្យសម្បត្តិពីមនុស្សតែនៅពេលដែលមនុស្សជាទ្រព្យសម្បត្តិនៅនគរសួគ៌មនុស្សក៏ជាបុត្រធីតារបស់ព្រះជាម្ចាស់នោះយើងនឹងប្រព្រឹត្តល្អចំពោះមនុស្សនោះយើងនឹងស្រឡាញ់មនុស្សដូចយើងស្រឡាញ់ខ្លួនឯងដែរអាមែនព្រះអង្គប្រាប់យើងថាកុំឲ្យខ្លាចដើម្បីឲ្យយើងបង្ហាញចិត្តសប្បុរសធ្វើទានចូលរួមចំណែកក្នុងការឲ្យចូលរួមចំណែកក្នុងការថ្វាយទៅដល់ព្រះរាជរបស់ព្រះជាម្ចាស់ឬកិច្ចការរបស់ព្រះអង្គខ្ញុំចង់ឲ្យលោកអ្នកបងប្អូនស្ដាប់អត្ថបទគម្ពីរនេះអ្នកគ្រូយ៉ាន់នីបានអានអត្ថបទព្រះគម្ពីរនេះនៅក្នុងម៉ាឡាគីជំពូក3ខទី10ព្រះអង្គម្ចាស់នៃពិភពទាំងមូលមានព្រះបន្ទូលថាព្រះអង្គចង់បញ្ជាក់ថាព្រះអង្គជាម្ចាស់នៃអ្វីៗទាំងអស់នៃចក្រវាលទាំងអស់ដែលយើងអាចមើលឃើញនិងមើលមិនឃើញអូខេសូមស្ដាប់ចូលនាំដង្វាយ1ភាគ10ទាំងប៉ុន្មានមកដាក់នៅក្នុងឃ្លាំងរបស់យើងដើម្បីឲ្យមានស្បៀងអាហារក្នុងដំណាក់របស់យើងធ្វើដូចនេះដើម្បីលបងលោយើងទៅនោះអ្នករាល់គ្នានឹងឃើញថាយើងនឹងបើកផ្ទៃមេឃបង្ហូរប្រពរយ៉ាងលឹះលប់មកលើអ្នករាល់គ្នាអត្ថបទគម្ពីរនេះបើយើងអានមួយផ្លែតយើងឃើញសាមញ្ញយើងអានមួយផ្លែតយើងអាចច្រឡំច្រឡំថាម៉េចច្រឡំថាព្រះជាម្ចាស់កំពុងតែព្យាយាមឡប់ពីយើងព្រះជាម្ចាស់កំពុងព្យាយាមឡប់ពីដើម្បី
ទាញយកធនធានពីយើងព្រះអង្គកំពុងតែឡប់ពីយើងដើម្បីប្រម៉ែប្រមូលឲ្យអ្នកម្ដាយព្រះអង្គមានព្រះអង្គគ្រាន់តែឡប់ពីយើងតែខ្ញុំចង់ឲ្យលោកអ្នកបងប្អូនមើលអត្ថបទកាពីនេះឲ្យច្បាស់ទី1ព្រះអង្គមានប្រាំទូថាពាក្យដែលចេញពីឃ្លានេះគឺជាព្រះអម្ចាស់នៃពិភពទាំងមូលពាក្យអ្នកដែលបង្កើតផ្ទៃមេឃផែនដីពាក្យដែលជាម្ចាស់ដែលក្នុងព្រះគម្ពីរបានចែងថាផ្ទៃមេឃនិងផែនដីហើយផែនដីជាកំណត់បាតជើងរបស់យើងទ្រព្យសម្បត្តិអីគេខ្លះនៅលើផែនដីដែលមិនជាកម្មសិទ្ធិរបស់យើងពាក្យចេញពីព្រះនឹងគឺជាព្រះជាម្ចាស់ដែលបានបង្កើតបរិវេណទាំងអស់ផងថាចូលយកដង្វាយមួយភាគ10ទាំងប៉ុន្មានមកដាក់នៅក្នុងឃ្លាំងរបស់យើងលោកអ្នកបងប្អូនរបៀបដែលយើងអាចទុកចិត្តព្រះអង្គរបៀបដែលជួយយើងកុំឲ្យខ្លាចស្របតាមព្រះបន្ទូលព្រះអង្គទី1ព្រះអង្គក៏បន្តឲ្យយើងហ៊ានទុកចិត្តព្រះអង្គជាមួយនឹងវាយ1ភាគ10ដងវាយ1ភាគ10គឺជាកម្មសិទ្ធិរបស់ព្រះអង្គសូមប្រាប់គ្នាទៅវិញទៅមកឲ្យច្បាស់ថាជារបស់ព្រះអង្គប្រាប់អ្នកទៀតថាមិនមែនរបស់អ្នកទេបាទប្រាប់ប្រពន្ធយើងឬប្តីយើងថាមិនមែនរបស់យើងទេអូនបងបាទជារបស់ព្រះអង្គតាំងពីដើមទីព្រះអង្គប្រាប់ថាកម្មសិទ្ធិនេះគឺជារបស់ព្រះអង្គព្រះសុគ្រីស្ទផ្ទាល់ព្រះអង្គផ្ទាល់កុំឲ្យយើងយល់ច្រឡំថាអូអានឹងសញ្ញាចាស់ពេលដែលនៅក្នុងសញ្ញាថ្មីយើងរស់ដោយព្រះគុណរបស់ព្រះអង្គយើងចាត់ចែងអ្វីក៏ដោយស្រេចតែបំណងចិត្តប្រហារតីរបស់យើងម្នាក់ៗអត់ទេព្រះសុគ្រីស្ទព្រះអង្គប្រាប់យ៉ាងម៉េចរបស់សេសាឲ្យទៅសេសាសេសាទាពុនរស់នៅក្នុងប្រទេសនីមួយនីមួយយើងប្រកាសជារស់នៅក្នុងប្រទេសដែលមានការចាត់ចែងគ្រប់គ្រងដើម្បីចាត់ចែងគ្រប់គ្រងល្អលួសត្រាតែមានពុនបានអាចធ្វើកិច្ចការល្អបាននៅក្នុងប្រទេសនីមួយនីមួយការគ្រប់គ្រងចាត់ចែងអត់មានពុនអត់មានលុយធ្វើអីចេញបាទអញ្ចឹងបោះសេសារបស់ពុនឲ្យទៅយុធឋានពុនដាឲ្យទៅរត់កុំកាប់ពុនកុំកេងប្រវាញ់ពុនកុំឆ្លៀតប៉ុន្តែបងពុនឲ្យគ្រប់ចំនួនហើយត្រឹមត្រូវស្របតាមច្បាប់ពុនដាចោះណាហើយបើនិយត្តករគេនិយាយថាម៉េចអាហ្នឹងយើងធ្វើតាមគេទៅឲ្យស្របច្បាប់នឹងជាទូនទីរបស់យើងក្នុងនាមជាប្រជាពលរដ្ឋព្រះសុគ្រីស្ទព្រះអង្គមានប្រាំទូថាចេះបោះព្រះជាម្ចាស់ថ្វាយទៅព្រះជាម្ចាស់ស្អីគេបោះព្រះជាម្ចាស់មួយភាគ10នៃគ្រប់ទាំងចំណូលរបស់យើងថ្វាយទៅព្រះអង្គខ្ញុំសួរមួយបើសិនជាមួយភាគ10ឬក៏ 10% ជាចំណែករបស់ព្រះអង្គយើងមានសិទ្ធិចាត់ចែងរបស់ព្រះអង្គទេយើងថាអត់ទេខ្ញុំចង់យកអានឹងទៅដើម្បីជួយកុមារកំព្រាខ្ញុំទិញកិច្ចការនេះខ្ញុំទិញរបស់នេះដើម្បីជួយទៅក្រុមនេះហើយសុទ្ធសឹងជាការល្អវាជាការល្អជាការដ៏ប្រពៃប៉ុន្តែមិនមែនជាការរបស់ព្រះជាការល្អជាការប្រពៃប៉ុន្តែមិនមែនជាការរបស់ព្រះការប្រពៃហើយនឹងការរបស់ព្រះខុសគ្នារបស់ព្រះគឺព្រះអង្គអ្នកចាត់ចែងគុំចាត់ចែងជំនួសព្រះអង្គសូមប្រាប់ទៀតវិញថាគុំចាត់ចែងជំនួសព្រះអង្គបោះព្រះអង្គឲ្យទៅព្រះអង្គយើងរួចខ្លួនចប់អូខេ1ភា10បោះព្រះអង្គឲ្យយកទៅដាក់នៅក្នុងឃ្លាំងរបស់ព្រះអង្គសំណួរទី2សួរថាឃ្លាំងព្រះអង្គនៅណាខ្ញុំអាចឆ្លើយប្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាដែលជាសមាជិកក្រុមជំនុំជីវិតថ្មីក្រុមជំនុំផ្សេងរបស់គេផ្សេងឃ្លាំងគេផ្សេងតែប្រសិនបើលោកអ្នកបងប្អូនចូលរួមក្នុងក្រុមជំនុំជីវិតថ្មីថ្វាយបង្គំក្នុងក្រុមជំនុំជីវិតថ្មីរីកចម្រើនឡើងនៅក្នុងក្រុមជំនុំជីវិតថ្មីអនុញ្ញាតឲ្យព្រះអង្គប្រោសប្រាសព្រះអំណោយទានលោកអ្នកបងប្អូនតាមរយៈក្រុមជំនុំជីវិតថ្មីជួយកសាងសហគមន៍នេះឲ្យបានចម្រើនឡើងជាមួយគ្នាឃ្លាំងយើងនៅណានៅហ្នឹងបាទឃ្លាំងរបស់លោកអ្នកបងប្អូននៅក្រុមជំនុំជីវិតថ្មីលោកអ្នកបងប្អូនដែលកំពុងទស្សនាតាមអនឡាញ YouTube ឬ Facebook សួរថាឃ្លាំងលោកអ្នកបងប្អូននៅណាមែននៅ YouTube ហើយក៏មែននៅ Facebook ដែរនៅក្រុមជំនុំជីវិតថ្មីលួសត្រាតែលោកអ្នកបងប្អូនដែលអញ្ជើញមកពីក្រុមជំនុំផ្សេងដែលទទួលការមើលថែរក្សាការគង្វាលមកពីក្រុមជំនុំណាលោកអ្នកបងប្អូនថ្វាយដង្វាយ1ភា10ទៅក្រុមជំនុំនោះទោះបីលោកអ្នកបងប្អូនទស្សនាអនឡាញក៏ដោយពីព្រោះជាកន្លែងដែលលោកអ្នកបងប្អូនដែលព្រះជាម្ចាស់ដាក់លោកអ្នកបងប្អូនឲ្យនៅដើម្បីចម្រើនឡើងជាមួយគ្នាផ្ដល់កម្លាំងជាមួយគ្នាលោកអ្នកបងប្អូននៅទីនេះមិនមែនចៃដន្យទេប្រសិនបើប្រជារាស្ត្ររបស់ព្រះជាម្ចាស់ស្មោះត្រង់ជាមួយនឹងដង្វាយ1ភាគ10ស្បៀងក្នុងព្រះដំណាក់របស់ព្រះជាម្ចាស់នឹងមានគ្រប់គ្រាន់ដើម្បីធ្វើកិច្ចការដែលព្រះអង្គក៏ប្រហត្តីធ្វើអាមែនដូច្នេះ1ភាគ10ឧទាហរណ៍ប្រសិនបើយើងមានប្រាក់ខែ100ដុល្លារ1ភាគ10ស្មើម៉ានឬ 10% ស្មើម៉ាន10ដុល្លារបើយើងមាន100 10គឺជាកម្មសិទ្ធិរបស់ព្រះអង្គថ្វាយចូលក្នុងព្រះដំណាក់របស់ព្រះអង្គហើយយើងអត់អាច designate យើងអត់អាចនិយាយថាខ្ញុំជូនដង្វាយនេះទៅកាន់ប៉ុនកិច្ចកុមារអត់ទេរបស់ព្រះជាម្ចាស់
ตุกออยถนัดดักน้อมได้ชีอภิบาลได้ชีเนตดักน้อมลูกจัดใจจ่อพี่พวกกอดตะทูสลบนายพี่เปรี้ยจิมจ้าขนองกาจัดใจก้มจัดใจจิโนกอดตอนในลูกเนี่ยบางปนลูกเนี่ยบางปนถ้าทวายตามเบียบหน้ายังเมียนทองดังไว้จะเรียงรองไงติดยังเมียนทงดังไว้นกคางคางหายยังเมียนทนในยกีดังไว้แต่นกมุกลูกเนี่ยบางปนนกคนนี้ได้ลูกเนี่ยบางปนไอทวายบานตามต้องเอาหนุดังไว้นกนกระดาวกาในกาบังกอบังการพอลเจี๊ยดังไว้เลือดมวยเพียดับนี่มันแม่นเจี๊ยดังไว้มวยเพียดับตีสมลูกเนี่ยบางปนสนับไปตอนกรมจุนมชีวิตทำไมสุราให้ได้บ้านยืงทั่วกิจการนี่เพียบสมรตรังเพียบสับรักคือเจริญขณะมวยบอกแปลจิมจ้ายืงเชื่อเรื่องเชียนจุ่มเฮียนดาวจุ่มเนื้อนี่เจี๊ยดังไว้ได้ยืงเชียนดาวจุ่มเนื้อเชื่อเรื่องทราบรู้น้องครบระดับการเซ็งเซ็งน้องชีวิตบอกยืงได้ทวายไปเลือดมวยเพียดับให้ป้องก็มีแปลบรรทุได้น้องตุติยากระทาท่าโจจูนประตะกวาดดอยมันเตอร์ตัวตบัดเนตเพจิตเปรอะระบอเนะนั่งประเทียนโปเนะขนมกรุบกิจการต้องออกได้เนะทื่อขยมปปนบอกขยมนกขนอพวกยังเชื่อเรื่องทื่อนกน้องดังไว้ระดับการในการบังคับการพอลขยมตั้งปีเนะบานเพศซากเนี่ยเราจมนุ้นได้พวกขยมปรายงานจัดทวายปันใต้ขวานทากขยมอัดเมียนทนเทียนมาดมดำใบทวายมาดองดีจังขยมทวายประจำไข่อันนั้นเป็นทวายรุมลุ้ยนั่นลูกในบางผลกรมใหญ่ทากกรมอยู่ร่มเมียนดังไว้รุมลุ้ยได้อ๋อเทบะดับเพียร้อยอัดเมียนหนุ่มรู้ให้นะดับเพียร้อยคือดับเพียร้อยมาดองยัยขี้เนี่ยจะบ้าอะไรนั่งยัยขี้เนี่ยจะบ้ากุมจะลำไปซะติจะลำทั้งนี่บังไปจำใครนี่โอ้จังดองไว้มวยเพียดับยังบังจังได้ยังบังหนุ่มรู้ได้อัดเลยดองไว้เพียดับเมียนในทางมวยน้องดับจีพอลดำบงดับเพียร้อยได้ยังเย่สำหรับแปรจิมจ้าคือดำบงดองไว้มวยเพียดับเจนปีจุ่มโน้บอกยมให้นางปปนบอกยมมวยเพียดับแกนี่ไฮโจขนองกองตัวนี้กี่กรมจะน้มจอบต้องไว้มวยเพียดดอกนี่เชื่อต้องไว้สมัครจัดได้ชมปุ๊กชมทวายเลือกปีมวยเพียดดอกให้กรมจะน้มจีบไม่เพื่อการนี้อริยะเปลประมาณชั่นนำหายบุญพรำชั่นนำหายยังเคยปองบานปฏิญโปปองบางทวีจิตราในเข้มนั่งประโยชน์ลูกเนี่ยบองพระองค์เราเป็นได้ยังทวายยังเคยจุ่มนวลเล็กนี่จุ่มนวลเล็กนี่ยัยขึ้นในมวยประดิปนสันจำเพื่ออธิทานสันจำเถื่อเนี่ยได้อัดเมียนปะได้อัดเมียนปะปนยัยจมวยยัยมวยแปรเจียมจ้าให้เถื่อลูกเนี่ยมองปนได้เชื่อดีสัตยัยจมวยแปรเจียมจ้าเถื่อปะได้ยังยัยท่านลูกครูชมเมียนเตกตุ่ยเมียนเต้นครูยงตามสมัติตะเพียบยมลัดตะเพียบยมเตกตุ่ยกลมควาลปีเรื่องเอาไว้จมโนนเตกฤชานควาลแจปองเมียนแปรมตูนไม่มากันลูกเนี่ยมองปนออกเหนียบปองเมียนแปรมตูนไม่มากันลูกเนี่ยมองปนออกเหนียบตาลูกเนี่ยบองโอนออกเนี่ยเชื่อถ้าพระองค์อาจช่วยบานได้หรือก่อนตาลูกเนี่ยบองโอนเชื่อถ้าแปรเชื่อมจ่าอาจบักเตยเมจมห่อดำใบบังโฮประโปหมกันชีวิตบ่อยยืงได้หรือก่อนตายังเชื่อถ้าพระองค์อาจปฏิญโปรอครบตั้งกิจการได้ยืงทุบได้หรือก่อนเนื้อขนมคณะไปได้ไปพบโลกต่างมูลกระปงได้จุบวิบัติคางพนัยทวิกาคางพนัยเชรันวัตถุตาลูกเนี่ยบองโอนเชื่อถ้าพระองค์อาจดักนอมยืงเนื้อขนมระดับกาลมวยได้กู้อ่อยคลายดากัดจุลลองมวยดากัดจุลลองในเปเวเลียมวยได้กูอ่อยคลายได้กูอ่อยยืดตาปองอัดฟื้นบานได้ก่อนปองไม่ประมันตูทับบ่ยื่นสะดับตามปองปองบ่าวเตยเมฆบังโฮประโปปองอย่างลึกลบบ่เลือนแนวรอขณีจำชาวโลกได้บังพลปิจานาเปียนติ๊กปองบ่าวเตยเมฆบังโฮบ่เลือยยืนนี่เชื่อไว้ยังกิดเราไปยังใหญ่เรื่องบ่าวเตยเมฆเมฆนั่นเลยอ่ะแล้วจำซัวมวยบาสันยมจอลตอนเลือก90 degree จำมองตานังเมฆได้หรือก่อนเมฆลมหอกะเมฆไหมเนี่ยโอเคจอบบาสันยมตะ45 degree อาตึกข้างในอาจะรอบทัชเมฆบานได้หรือก่อนบ้าเมฆโอเคจอบบาสันยมตะมา180 degree เอาเวียดมาโซนเจ้ตัวขังในก็บานตัวขังในก็บานอาขานังเมฆได้หรือก่อนบ้าเมฆได้หรือก่อนบาลูกเนี่ยบองปนชอนเลือพันใดนวิลแซ่ไกลตะเลียลูกเนี่ยบองปนกันเล็กเต้าขันในลูกเนี่ยบองปนเคยเมฆได้ดีก่อนโอเคเขยมีนสมโนมวยเทียดจนเอาขังกราวใดได้ลูกเนี่ยบองปนกับปงชอมาค้างเทียดในพันใดอันนังเมฆได้ดีก่อนได้ลูกเนี่ยบองปนกับปงชอเลือได้ปันได้นู่มาค้างเทียดในพันใดอันนังเมฆได้ดีก่อนวะลูกเนี่ยบางคนประมาณเนี่ยโจชัดปลาแอบมวยได้โจชัดสไปโรปะจันนกไหลนะพบเศร้านกไหลนะพบปะหอนกไหลนะ
ลูกเนี่ยบางคนประมาณนี้ได้ปลาแอบนั่งเบียร์เนี่ยมีเนี่ยสกอร์ไว้ชมพงใหญ่อะบ่าบ่ยังปลาแอบนั่งยังเมื่อเคยทับตามด่านประจันนาคลาหรือก็พบสาวนาคลาจงการยังเมื่อเคยเนี่ยยังเมื่ออ๋อตามพัดประจันนาขมยังอ่ะให้ได้บ้านประจันนาขมยังมันแมนประจันกอบใดเตยประจันนาขนมลมหออากาศนมมุมมาคางเตยในภายในอันนั่งก็เชื่อมเมฆได้โอเคสำหรับตอนบ่แปรเชื่อมจ่าไอ้บางเตยเมฆบังโฮปลาโป้มากันลุกเนี่ยบองโป้นชมสัวมวยปองไอ้บางไปเลือบ้านเนี่ยบ้านปองไอ้บางไปมุมสายสปรัมตะเกรบ้านเนี่ยบ้านมาร้อยไปสับตะเกรบ้านเนี่ยไปร้อยหกสับตะเกรไปขมบนบ้านเนี่ยปองไอ้บางปลาโป้ปองไอ้บางชรอในปลาโป้ปองไอ้บางชรอในกาบกุดกุ้งปองมากันลุกเนี่ยบองโป้นให้หนึ่งขยมอ๋อเนี่ยได้ตกจัดปองปีกรบชรอแต่งอ๋อในชีวิตบ่อเยื่อบ้านอเมนปองไอ้บางไปเลยปองไอ้บางไปยิ่งเพียงมกยื่นก็เมฆกราวยื่นก็เมฆบ่ปองไอ้บางบ่เตยเมฆบังโฮปลาโป้ปองไอ้บางเตยเมฆบังโฮปลาโป้ปีกราวขนองยื่นขณะไปได้ยังมันดังคลุนខ្ញុំចង់លោកអ្នកបងប្អូនពិចារណាពាក្យនេះមែនទែនព្រះអង្គយកឋានៈរបស់ព្រះអង្គមកដាក់មុខមុនយើងជាព្រះអម្ចាស់បើអ្នករាល់គ្នាទុកចិត្តយើងផ្នែកនេះប្រមូលឡើងវាយមួយភាគ10យើងអាចបើកបង្ហូរប្រពោរបស់យើងបើកទីមេឃបង្ហូរមកលើអ្នករាល់គ្នាព្រះអង្គក៏ប្រហាទៅយើងដឹងយ៉ាងច្បាស់ព្រះអង្គអាចបើកច្រកទ្វារនៃឱកាសការងារមកកាន់លោកអ្នកបងប្អូននៅក្នុងសម័យមានវិបត្តិសេដ្ឋកិច្ចពីគ្រប់ច្រកបងអាចបើកច្រកនៃប្រពោរបស់ព្រះអង្គដើម្បីជួយលោកអ្នកបងប្អូននៅក្នុងបញ្ហាដែលលោកអ្នកបងប្អូនប្រឈមពីគ្រប់ច្រកនៃជីវិតរបស់លោកអ្នកបងប្អូនកុំយល់ច្រឡំថាព្រះអង្គដាក់តែពីច្រកលើមកទេព្រះអង្គបើកតែពីច្រកខាងមុខទេពីក្រោយខ្នងក៏ព្រះអង្គបើកច្រកបានដែរពីចំហៀងក៏ព្រះអង្គបើកច្រកបានដែរពីខាងក្រោមក៏ព្រះអង្គបើកច្រកបានដែរព្រះអង្គអាចបើកច្រកគ្រប់កន្លែងទាំងអស់អាមែនមួយទៀតដែលខ្ញុំចង់ជួយលោកអ្នកបងប្អូនឲ្យយល់ពីក្នុងអត្ថបទកាពីនេះអត្ថបទកាពីនេះជាអត្ថបទពីរឬក៏ជាកន្លែងតែមួយឯងមិនអត្ថសំទោសមិនមែនអត្ថបទព្រះកាពីតែមួយឯងប៉ុន្តែជារបៀបតែមួយដែលព្រះអង្គអនុញ្ញាតឲ្យមនុស្សលបងលោព្រះអង្គគ្រប់កន្លែងទាំងអស់ក្នុងព្រះកាពីសញ្ញាចាស់ក្តោយសញ្ញាថ្មីក្តោយព្រះអង្គឲ្យយើងលបងលោព្រះអង្គជាមួយនឹងផ្នែកថ្វាយផ្នែកចិត្តសប្បុរសមានតែកន្លែងនឹងមួយឯងលោកអ្នកបងប្អូនដឹងថាហេតុអីបានព្រះអង្គធ្វើតេស្តយើងអាផ្នែកហ្នឹងឯងព្រោះទ្រពបត្តិយើងនៅណ៎ណាចិត្តយើងនៅណ្ងព្រះអង្គចង់បានអីគេព្រះអង្គចង់បានចិត្តព្រះអង្គអត់ខ្វះទ្រពសម្បត្តិទេហើយព្រះអង្គក៏អត់ភ័យខ្លាចថាព្រះអង្គមិនអាចគ្រប់គងយើងជួយយើងបានដែរព្រះអង្គប្រាប់យើងឲ្យថាកុំខ្លាចព្រះអង្គចង់ឲ្យយើងទទួលប្រពោរបស់ព្រះអង្គតែព្រះអង្គត្រូវការឲ្យយើងធ្វើតាមរបៀបរបស់ព្រះអង្គពីព្រោះព្រះអង្គចង់បានចិត្តរបស់ព្រះអង្គត្រូវបានព្រះអង្គចង់បានចិត្តដែលស្ដាប់បង្គាប់ដើម្បីព្រះអង្គបានផ្ដល់ពរខ okay. ្ញុំបាននិយាយពាក្យនេះមិញមុននឹងថាព្រះអង្គមិនមែនជាយាមឡប់ពីលោកអ្នកបងប្អូនហើយខ្ញុំឈរនៅទីនេះក៏មិនមែនជាយាមឡប់ពីលោកអ្នកបងប្អូនដែរខ្ញុំអត់ជាយាមឡប់ពីលោកអ្នកបងប្អូនក្នុងការថ្វាយទេបើលោកអ្នកបងប្អូនមិនស្ដាប់ឮពីព្រះជាម្ចាស់ខ្លួនឯងនៅក្នុងការថ្វាយមិនបាច់ថ្វាយទេក្រែងលោលោកអ្នកបងប្អូនចំពោះដួលដោយសារជំនឿវិញដោយសារទុកជំនឿលើខ្ញុំមិនទុកជំនឿលើព្រះជាម្ចាស់កុំឲ្យលោកអ្នកបងប្អូនចំពោះដួលបើអត់ឮពីព្រះជាម្ចាស់កុំធ្វើប្រាប់ធ្វើដោយទុកចិត្តលើព្រះអង្គផ្ទាល់អូខេស្ដាប់ឲ្យតាន់ព្រះអង្គមានប្រាប់ទូថាចេះប្រសិនបើធ្វើយើងនឹងថ្វាយយើងនឹងផ្ដល់ពរហេតុអីព្រះអង្គកំពុងតែប៉ះស្នូលនៃជីវិតរបស់មនុស្សជាតិព្រះអង្គកំពុងតែប៉ះអវ័យមួយដ៏សំខាន់ដែលជាជំហររបស់មនុស្សលោកដែលអាចទុកចិត្តតាមពិតព្រះអង្គចង់ឲ្យយើងទុកចិត្តព្រះអង្គផ្នែកនឹងអាលតែព្រះអង្គធ្វើការអស្ចារ្យដើម្បីឲ្យយើងភ្លក់រសជាតិថាព្រះអង្គជាព្រះដែលមានបុជនគង់នៅពាក្យថាព្រះអង្គដែលមានបុជនគង់នៅគឺមានន័យថាព្រះអង្គជាព្រះដែលមានជីវិតរស់នៅហើយព្រះអង្គកំពុងតែធ្វើការស្របតាមព្រះបន្ទូលរបស់ព្រះអង្គដើម្បីឲ្យប្រជារាស្ត្ររបស់ព្រះអង្គដឹងថាព្រះអង្គគង់នៅជាមួយប្រជារាស្ត្ររបស់ព្រះអង្គព្រះអង្គធ្វើតេស្តយើងបណ្ដាព្រះអង្គចាំបង្ហាញយើងបណ្ដាមែនព្រះអង្គធ្វើតេស្តឲ្យព្រះអង្គងើយណាព្រះអង្គធ្វើតេស្តយើងដើម្បីឲ្យយើងធ្វើទៅអាលព្រះអង្គធ្វើតាមពីក្រោយអាមែនសំណួរមួយទៀតលោកគ្រូថាគ្រូតាមពិតខ្ញុំមិនមែនថាខ្ញុំចង់ថ្វាយទេប៉ុន្តែខ្ញុំរងថ្ងៃខ្ញុំជួបវិបត្តិខ្ញុំជួបបញ្ហាគ្រូបោះសាត់យើងអត់មានអ្នកក្រទេសូមប្រាប់គ្នាទៅវិញមកថាទីនេះអត់មានអ្នកក្រទេ
ព្រះអង្គមានព្រះបន្ទូលថាព្រះអង្គយកភាពក្រីក្របានឲ្យព្រះអង្គដកភាពក្រចេញពីយើងហើយដើម្បីយើងក្លាយទៅជាអ្នកដែលមានអាមែនប៉ុន្តែអ្នកមានពេលខ្លះដាច់ដៃម្ដងម្កាលពេលយើងជួបវិបត្តិយើងដាច់ដៃម្ដងម្កាលខ្ញុំធ្លាប់ដាច់ដៃខ្ញុំអត់ហ៊ានអត់ខ្លាចក្នុងការសារភាពកាន់លោកអ្នកបងប្អូនណាពេលយើងដាច់ដៃយើងនឹងក្រខ្សត់ទៅលើធនធានដែលយើងអាចចែករំលែកសំណួរសួរថាតើចិត្តសប្បុរសយើងសម្ដៅលើតលុយឬអត់ទេចិត្តសប្បុរសមានលឹះនឹងហើយនៅតែអាចសន្សំសម្បត្តិសួរបានដដែលស្រាប់ញយតណាចិត្តសប្បុរសលឹះពីថវិកាលឹះពីលុយលឹះពីមាសលឹះពីប្រាក់ហើយចិត្តសប្បុរសនៅតែអាចសន្សំសម្បត្តិសួរបានខ្ញុំចោលលោកអ្នកបងប្អូនមើលអ្នកបម្រើព្រះអង្គសិស្សរបស់ព្រះអង្គសិស្សចំណិតរបស់ព្រះអង្គពីរអ្នកដែលដាច់ដៃដូច្នេះពេលលោកអ្នកបងប្អូនដាច់ដៃគុំខ្វល់ពួកគាត់ក៏ធ្លាប់ដាច់ដៃដែរលោកប៉ូលធ្លាប់ដាច់ដៃគេលោកពេត្រុសហើយលោកយ៉ូហានគ្រាមួយគាត់ធ្វើដំណើរទៅកាត់ខ្លងទ្វារនៃព្រះវិហារមានអ្នកសុំទានម្នាក់គាត់រំពឹងថាគាត់នឹងបានថវិកាពីការសុំទានបរិសុទ្ធពីរអ្នកនេះដើម្បីចិញ្ចឹមកាពះរបស់គាត់នៅថ្ងៃនេះពីព្រោះគាត់មានពិការភាពនៅក្នុងជីវិតដែលពិបាកធ្វើនៅអ្វីដែលគាត់ត្រូវធ្វើគាត់រំពឹងថាបានលុយពេលដែលគាត់មកសុំគាត់រំពឹងថាបានលុយពេលខ្លះយើងសុំឲ្យអ្នកដទៃផ្សេងទៀតអធិដ្ឋានឲ្យយើងដល់យើងរំពឹងថាក្រែងលោកខ្ញុំប្រាប់ពាក្យថាឲ្យលោកគ្រូជួយអធិដ្ឋានឲ្យផងទៅកែលោកគ្រូយកជាស្ដាប់ខ្លះណាគ្រូណាយល់ទេនិយាយហ៎លោកគ្រូបើលោកគ្រូយកជាស្ដាប់គ្រូយកបេះដូងស្ដាប់ខ្លះទៅគ្រូដឹងហើយត្រូវធ្វើអីតបវិញណាផ្ញើសារតាមរយៈពាក្យអធិដ្ឋានតែបំណងចិត្តរបស់យើងចង់បាននោះទេមិនមែនចង់បានពាក្យអធិដ្ឋានទេអ្នកដែលគាត់សុំលុយគាត់មិនមែនចង់បានពាក្យអធិដ្ឋានទេគាត់ចង់បានលុយបញ្ហាប្រឈមរបស់គាត់គឺត្រូវការលុយដើម្បីយកមកដោះស្រាយលោកអ្នកបងប្អូនពេលដែលលោកអ្នកបងប្អូនមានឧបសគ្គមួយចំនួនដែលត្រូវការលុយដើម្បីដោះស្រាយបញ្ហាចម្លើយរបស់ព្រះផ្សេងដើម្បីដោះស្រាយបញ្ហាលុយរបស់លោកអ្នកបងប្អូនព្រះអង្គមានរបៀបផ្សេងប៉ុន្តែពីរអ្នកនេះគាត់មានចិត្តសប្បុរសលោកពេត្រុសហើយលោកយ៉ូហាននៅមានចិត្តសប្បុរសគាត់និយាយថាចេះប៉ុន្តែលោកពេត្រុសមានប្រសាសន៍ទៅគាត់ថាខ្ញុំគ្មានប្រាក់គ្មានមាសទេតែអ្វីដែលខ្ញុំមានសូមជូនអ្នកដូច្នេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទជាអ្នកភូមិណាសារ៉េតចូលក្រោកឡើងហើយដើរចុះការអស្ចារ្យកើតមានឡើងគាត់ក្រោកឡើងហើយគាត់ដើរឥឡូវពេលដែលគាត់ក្រោកឡើងហើយគាត់ដើរបានគាត់អាចធ្វើដំណើរទៅគ្រប់ទីកន្លែងបានគាត់អាចប្រកបមុខរបរបានដោយអត់ចាំបាច់សុំគេដើម្បីបំពេញកាពះតែឥឡូវគាត់អាចធ្វើខ្លួនឯងហើយគាត់អាចជួយគេវិញបានទៀតព្រះអង្គគាត់ប្រហារតីឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាយល់យ៉ាងច្បាស់ថារបៀបដែលព្រះអង្គដោះស្រាយបញ្ហាយើងមានរបៀបច្រើនណាស់ហើយរបៀបដែលយើងអាចជួយដោះស្រាយបញ្ហាគេក៏មានលើសពីលុយដែរលោកអ្នកបងប្អូនមួយចំនួនប្រហែលជាដឹងថាមិត្តភ័ក្តិបងប្អូនរបស់យើងកំពុងជួបវិបត្តិហើយត្រូវការលុយដើម្បីដោះស្រាយលោកអ្នកបងប្អូនត្រូវជ្រាបពេលខ្លះយើងចង់ជួយតែយើងអត់មានលទ្ធភាពដើម្បីធ្វើទេយើងអត់មានបើយើងមានយើងធ្វើបានហើយតែយើងអត់មានតែយើងនៅបង្ហាញចិត្តសប្បុរសបានអត់បានតាមរយៈពាក្យអធិដ្ឋានរបស់លោកអ្នកបងប្អូនសម្រាប់គាត់តាមរយៈបើសិនជាគាត់ត្រូវការជំនួយឲ្យមើលកូនមួយផ្លែតទីហោះមិនមែនយើងខ្លាចទៅជាអ្នកមើលកូនទេណាឬក៏មើលចៅទេហើយហ្នឹងខ្ញុំនិយាយឲ្យដែរក្រែងលោកផ្ញើកូននៅផ្ទះខ្ញុំបាទមកផ្លែតអានឹងរឿងផ្សេងពីមិត្តភ័ក្តិបើសិនជាគាត់ត្រូវការជំនួយមើលថែសាកូនផ្លែតដើម្បីឲ្យគាត់ទៅប្រកបមុខរបរដើម្បីឲ្យគាត់អាចទៅធ្វើកិច្ចការសំខាន់មួយមកផ្លែតតើយើងអាចញែកពេលប៉ុណ្ណឹងបង្ហាញចិត្តសប្បុរសទៅកាន់គាត់បានទេបើសិនជាគាត់មានវិបត្តិខ្លាំងគាត់ត្រូវការអ្នកដែលស្ដាប់សាច់រឿងរបស់គាត់ឲ្យចូលរួមអធិដ្ឋានមួយគាត់យើងអាចញែកពេលវេលាយើងអាចប្រើចិត្តសប្បុរសដើម្បីចាយពេលវេលារបស់យើងជាមួយគាត់មួយម៉ោង2ម៉ោង3ម៉ោងដើម្បីស្ដាប់សាច់រឿងគាត់ឲ្យអធិដ្ឋានជាមួយគាត់បានណាបើសិនជាគាត់ត្រូវការមជ្ឈបាយធ្វើដំណើរតើយើងអាចចូលរួមចំណែកដើម្បីប្រើប្រាស់មជ្ឈបាយរបស់យើងបង្ហាញនូវចិត្តសប្បុរសរបស់យើងបានណាបើយើងត្រូវចុះបេសកកម្មយើងអត់មានអីជួយច្រើនទេយើងមានឡានតែខ្វះលុយចាក់សាំងទីហោបងប្អូនផ្សេងទៀតអាចប្រមូលលុយចាក់សាំងហើយចោះធ្វើបេសកកម្មមួយគ្នានាំដំណឹងល្អមួយគ្នាបានណានេះគឺជារបៀបដែលយើងប្រើប្រាស់ធនធានទ្រព្យសម្បត្តិទាំងពេលវេលារបស់យើងក្នុងការបង្ហាញចិត្តសប្បុរសអ្នកទាំងពីរអ្នកនេះធ្វើអ្នកពិការនេះបានស្គាល់ព្រះជាម្ចាស់
ខ្ញុំជឿជាក់ថាអ្នកពិការនេះគាត់លោតសរសើរដំកើងព្រះជាម្ចាស់ពេលដែលគាត់ស្លាប់ទៅគាត់ទៅនគរឋានសួគ៌លោកពេត្រុសលោកយ៉ូហានបានសន្សំសម្បត្តិសួគ៌ដោយអត់មានបានចាយប្រាក់ហើយចាយមាសទេតែចាយព្រះអំណោយទាននឹងពេលវេលារបស់គាត់អំណោយទាននៃការអធិដ្ឋានឲ្យប្រេងតាំងដែលមានតាមរយៈគាត់ចំណាយពេលដើម្បីឈរមួយផ្លែតដើម្បីអធិដ្ឋានឲ្យគាត់នេះគឺជាការបង្ហាញចិត្តសប្បុរសខ្ញុំសូមគោរពជើញលោកអ្នកបងប្អូនក្រុមឈរឡើងខ្ញុំសូមជើញអ្នកដឹកនាំរបស់យើងមកខាងមុខដែរខ្ញុំចង់អានអត្ថបទព្រះគម្ពីរមួយប៉ុន្តែមុនពេលអានអត្ថបទព្រះគម្ពីរនេះខ្ញុំមានពោលមានពីរចង់ជូនលោកអ្នកបងប្អូនអស់គ្នាមួយនៅពេលលោកអ្នកបងប្អូនអធិដ្ឋានហើយពេញហើយសូមហែកกระดาษនេះអាខាងតូចណាដាក់ចូលក្នុងប្រអប់ក្នុងល្អីរបស់យើងណាសប្តាហ៍ក្រោយយើងនឹងអធិដ្ឋានរួមគ្នាទាំង3វេនបាទយើងនឹងប្រមូលលោកអ្នកបងប្អូនមួយចំនួនថ្វាយតាំងពីសប្តាហ៍មុនសប្តាហ៍នេះយើងនឹងប្រមូលទាំងអស់ហើយលោកអ្នកបងប្អូនដែលអាចនឹងថ្វាយនៅពេលក្រោយក៏យើងនឹងបន្តអធិដ្ឋានឲ្យដែរបាទពីព្រោះយើងរួមចិត្តគំនិតគ្នាជឿមួយគ្នាទី1ទី2នៅថ្ងៃទី23យើងមានតែមួយវេនទេដោយសារចាំពេលបោះឆ្នោតដូច្នេះក្រុមជំនុំជីវិតថ្មីនឹងបើកវេនថ្វាយបង្គំម៉ោង5កន្លះបន្ទាប់ពីបោះឆ្នោតហើយយើងនឹងមានវេនថ្វាយគុំដែរប៉ុន្តែមានតែពេលល្ងាចមួយវេនទេសូមប្រាប់គ្នាទៅវិញមកថាមកវេននេះបាទអរគុណឥឡូវសូមត្រឡប់មកខ្ញុំវិញលូកាចំពុកទី16ខ11បានចែងថាចេះប្រសិនបើអ្នករាល់គ្នាមិនស្មោះត្រង់ក្នុងរបៀបប្រើប្រាស់ទ្រព្យសម្បត្តិលោកីដែលបញ្ឆោតចិត្តនេះទេព្រះជាម្ចាស់ក៏ពុំអាចប្រគល់ទ្រព្យសម្បត្តិដល់ពិតប្រកបមកអ្នករាល់គ្នាបានដែរប្រសិនបើអ្នករាល់គ្នាមិនស្មោះត្រង់នឹងទ្រព្យសម្បត្តិរបស់អ្នកដទៃផងធ្វើដូចម្តេចព្រះជាម្ចាស់ប្រទានទ្រព្យសម្បត្តិរបស់ព្រះអង្គដែលបំរុងទុកសម្រាប់អ្នកមកអ្នករាល់គ្នាបានគ្មាននរណាម្នាក់អាចបំរើម្ចាស់ពីបានទេព្រោះគេនឹងស្អប់ម្នាក់ស្រឡាញ់ម្នាក់ស្មោះត្រង់នឹងម្នាក់មើងងាយម្នាក់ទៀតជាពំខានអ្នករាល់គ្នាពុំអាចគោរពបំរើព្រះជាម្ចាស់ផងគោរពបំរើទ្រព្យសម្បត្តិលោកីផងនោះឡើយព្រះអង្គប្រាប់ថាបើយើងមិនអាចទាំងចាត់ចែងទ្រព្យសម្បត្តិឥឡូវចំនួនឥឡូវដែលព្រះជាម្ចាស់ប្រទានឲ្យយើងមិនអាចទាំងចាត់ចែងប៉ុណ្្នឹងផងតើព្រះអង្គនឹងទុកចិត្តយើងមិនក្នុងការដែលព្រះអង្គនឹងប្រទានអ្វីដែលព្រះអង្គបំរុងទុកបើអ្នករាល់គ្នាមិនតែស្មោះត្រង់ជាមួយនឹងទ្រព្យសម្បត្តិអ្នកដទៃពេលយើងធ្វើការឲ្យក្រុមហ៊ុនមួយគេឲ្យទ្រព្យសម្បត្តិយើងប្រើប្រាស់តែយើងស្មោះត្រង់ការចាត់ចែងទ្រព្យសម្បត្តិនឹងត្រឹមត្រូវអត់ពេលយើងធ្វើការឲ្យក្រុមហ៊ុនមួយអង្គភាពមួយមិនថាអង្គភាពឯកជនមិនថាអង្គភាពរដ្ឋទេយើងស្មោះត្រង់មួយពេលវេលាដែលប្រើប្រាស់នៅនោះអត់ធនធាននៅនោះអត់លោកអ្នកបងប្អូនគ្រាន់តែអញ្ចឹងក៏ព្រះអង្គមើលដែរអាយើងធ្វើការឲ្យគេដើម្បីយកប្រាក់ខែសោះណាព្រះអង្គមើលរបៀបដែលយើងធ្វើការឲ្យគេដែរបើយើងស្មោះត្រង់របៀបយើងធ្វើការឲ្យគេបើយើងស្មោះត្រង់នឹងរបៀបដែលព្រះអង្គប្រទានឲ្យយើងហើយយើងចាត់ចែងបានល្អព្រះអង្គមានប្រាប់បន្ទូលថាព្រះអង្គមានអាមួយផ្សេងទៀតដែលព្រះអង្គបំរុងទុកដើម្បីឲ្យយើងចាត់ចែងអូលោកអ្នកបងប្អូនស្ដាប់ខ្ញុំពាក្យឲ្យតាត់ព្រះអង្គមានអាផ្សេងទៀតអាមួយកម្រិតទៀតដើម្បីឲ្យយើងអ្នកចាត់ចែងព្រះអង្គមានមួយកម្រិតខ្ពស់មួយទៀតដែលយើងអត់ដែរបានភ្លក់នៅឡើយមនុស្សមួយចំនួននឹងតែងតែភ្លក់កម្រិតមួយស្មោះត្រង់នឹងកម្រិតមួយធ្វើអ្វីដែលព្រះអង្គប្រាប់ឲ្យធ្វើគាត់នឹងភ្លក់មួយកម្រិតទៀតតែមនុស្សមួយចំនួនមិនដែលសោះក្នុងជីវិតរបស់គាត់ភ្លក់អាកម្រិតតង់ទី1ពីព្រោះជីវិតគាត់ច្បាមជីវិតគាត់អសន្នសុខជីវិតគាត់ភ័យខ្លាចគាត់អត់ដែរបានភ្លក់នៅអ្វីដែលព្រះអង្គបំរុងទុកឲ្យលោកអ្នកបងប្អូនអស់គ្នាក្រុមជំនុំជីវិតថ្មីសូមស្ដាប់ខ្ញុំព្រះអង្គក៏ប្រហាតីឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំស្មោះត្រង់ចាត់ចែងនៅអ្វីដែលព្រះអង្គប្រទានឲ្យព្រះអង្គអត់ក្រខ្សត់ទេព្រះអង្គចង់ជួយយើងឲ្យមានបានតាមរយៈឲ្យយើងចេះចាត់ចែងអ្វីដែលព្រះអង្គដាក់នៅក្នុងជីវិតរបស់យើងពីមួយកម្រិតសំស្ាប់ឲ្យតាន់ទៅមួយកម្រិតទៅមួយកម្រិតចឹងបានព្រះអង្គប្រាប់យើងថាគុំខ្លាចអីក្រុមដ៏តូចរបស់ខ្ញុំអើយអាមែនហើយចិត្តសប្បុរសនេះឆ្លោះបញ្ចាំងពីលក្ខណៈរបស់ព្រះអង្គហើយចិត្តសប្បុរសនេះធ្វើឲ្យព្រះអង្គបើកច្រកទីមេឃទាំងមូលពីឆ្វេងពីស្ដាំពីលើពីក្រោមពីមុខពីក្រោយអាចដល់ពោដល់ប្រជារាស្ត្ររបស់ព្រះជាម្ចាស់ដើម្បីឲ្យប្រជារាស្ត្ររបស់ព្រះជាម្ចាស់អាចចេះចាត់ចែងនៅក្នុងកម្រិតខ្ពស់ដែលព្រះអង្គគាត់ប្រហាទៅឲ្យយើងចេះចាត់ចែងអាមែនគុំបាត់ឱកាសតោះសូមរួមចិត្តឲ្យអធិដ្ឋានជាមួយខ្ញុំបេដាណៃទូបង្គំប្រមម្ចាស់គុណអរប្រគុណទ្រង់ប្រមម្ចាស់ហើយសម្រាប់បងប្អូនរបស់កូននៅទីនេះប្រមម្ចាស់សូមប្រមម្ចាស់ជាព្រះបានបំពេញប្រមម្ចាស់ហើយនៅក្នុងដួងចិត្តរបស់កូនទាំងអស់គ្នានៅអវ័យដែលព្រះអង្គគាត់ប្រហាតៃប្រទានឲ្យនៅអវ័យដែលព្រះអង្គគាត់ប្រទានឲ្យកូនបានចាត់ចែងប្រមម្ចាស់ហើយជួយកូនឲ្យចេះរស់នៅក្នុងភាពសប្បុរសប្រមម្ចាស់ហើយទៅគ្រប់មនុស្សទាំងអស់ដែលនៅជុំវិញជីវិតរបស់កូនប្រមម្ចាស់មិនថានៅក្រុមជំនុំមិនថានៅក្នុងពន្ធនគរមិនថានៅសាលារៀនមិនថានៅកន្លែងធ្វើការមិនថានៅកន្លែងប្រកបរបររកស៊ីអ្វីនោះឡើយប្រមម្ចាស់មិនថានៅផ្ទះប្រមម្ចាស់សូមប្រមម្ចាស់ជាព្រះបានជួយកូនទាំងអស់គ្នា
นี่เอาใครเชื่อมนุษย์ได้มีดวงจิตสับประรดเชื่อดำนางบอบปองเชื่อบรรทอนบอบปองคนอ้อพระคุณตรงคนอธิษฐานตรงแปลนเนียมพร้อมจากพระเยซูคริสต์อเมน